ខ្លួនទេសំតិចខត់ខាងតិចទៅខ្ញុំខត់ខាងតិចទៅចឹងមានកូនម៉ារីមួយតាមការងារមុននោះមានបងមួយហ្នឹងអើតើឃើញនេះបងលើទៅគេថតហ្នឹង